បាទជម្រាបសួរនេះណែខែ1អខែ2ថ្ងៃទី1ឆ្នាំ2020បាននេះនៅ Waterfront តាកូម៉ាបាទមែននេះទេក្រាន់តាថាខ្ញុំបានទៅដល់ទីណាកន្លែងណាក្រោមបានថតទស្សនីយភាពជូនបងប្អូនទស្សនាប៉ុណ្ណឹងទេបាទសូមជិញទស្សនាឲ្យបាទមានណែភ្ញៀវបាទ YouTube Fan កិតអមតណើបានជូនមកលេងបាទម្ល៉េះវាបងប្អូនឲ្យវីដេអូវាអត់មានមើលឃើញអីថាឲ្យវាអស្ចារ្យប៉ុន្តែថាបើយើងមើលភ្នែកទៅទេបាទឃើញដែនឃើញកោះបាទឃើញដែនឃើញកោះបាទដល់វីដេអូហ្នឹងវាមិន clear all detail បងប្អូនបាទប៉ុណ្្នឹងទេបាទនេះណែបាទនេះសិនទៅញៀវណែមកតាមបាទជូនខ្មែរកោហូមមកតាមខ្មែរកោហូមបាទប្រទេសបាទបាទដល់ឡើងហ្នឹងក៏បានដល់ឡើងស្រុកយើងវិជឿនលឿនទំនើបបាទប្រពន្ធថតឲ្យប្តីថតឲ្យប្រពន្ធបាទទុកជាអនុស្សាវរីយ៍បាទបាទអោះឲ្យចូលមកថតឲ្យបាទបាទណែអូអញ្ចឹងឯណែយើងចង់ឆាប់ទៅយល់ណាបាទអញ្ចឹងគេមកពីអូចាណែអូខេឥឡូវណាអូខេអូខេអូខេបាទបានមួយទៀតឲ្យគ្រប់4បាទអូខេណែបាទអត់អីទេខ្ញុំស្អាតស្រាប់មិនបាច់អីអូខេអរគុណអត់តយើងទៅបាទសៀរូស្អាតជាងនេះណាបាទអូខេ let's go តតជែកអ่ะមានអីទេបងប្អូនបាទ